ណាស់ទៅផ្សារគេល្អហ្នឹងសារបោះមកលេងផុតកម្មតារាញ់ប្រហោងធំមួយបាក់បាក់ធ្វើបាក់បាត់នោះមានបាក់អីគេបាក់បាត់បាត់ទៅវិតតាធ្វើចាំតែគណាងអាចលើនេះនៅស្គាល់ក្រាក់